វាថាអីបន្តិចយកប្រាសាទមកនិយាយមានតែប្រាសាទមានតែថ្មមានប្រាសាទមានថ្មដូនតាគេបន្សល់ទុកឲ្យគេចាលើសិលាចារឹកអត់ដូចពូជថ្ងៃសរសេរសភៅទុកឲ្យកូនចៅចុះសភៅថ្ងៃចង់សរសេរមិនក៏បានដែរថ្ងៃយល់អត់ថ្ងៃអត់មានទឹកតាំងដូចគេទេថ្ងៃយកតាំងពីឈ្មោះអីថ្ងៃដឹងខ្លួនឯងហើយសវណ្ណភូមិមហានគរមហាអីគឺថ្ងៃបំលែងយកទៅអស់ហើយអញ្ចឹងឈប់សិនណាអស់ពេលហើយអស់ពេលហើយអញនិយាយដូចបងធំពេត្រូហ្មងអស់ពេលហើយពួកហើយពេលហ្នឹងអស់ពេលហើយព្រោះឥឡូវធម្មជាតិកំពុងតែមើលឃើញកំពុងតែលាយបដាបដាឥឡូវអស់ពេលបដាបដាមានដឹងខ្លួនអត់ខំប្រឹងធ្វើបន់ធ្វើទៀនរក្សាចិត្តរក្សាគំនិតគុំដើរបំពេញទឹកដីរបស់អ្នកដតីអញ្ចឹងណាទឹកដីខ្លួនឯងធំហើយប៉ុណ្ណឹងទុកឲ្យតកូនតចៅសុខសប្បាយហើយថ្ងៃវាចេះតែលមាស់មិនពូជថ្ងៃហ្នឹងវាអត់យល់ណាវាមិនយល់យល់អត់ហើយគេទៀតអត់ថ្ងៃថាអញហ្នឹងខ្មែរអួតតែពីប្រាសាទអួតតែពីប្រាសាទគេនិយាយអញ្ចឹងចឹងថ្ងៃមានដឹងថារាល់ថ្ងៃហ្នឹងពួកថ្ងៃចង់បានប្រាសាទខ្លាំងណាអូយប្រាសាទអឺអង្គរវត្តរបស់សៀមទេឈួតទេអីថ្ងៃឈួតអីក៏ថ្ងៃធ្វើឈួតអីក៏ឈួតមកប្រទេសថ្ងៃឈួតទាំងអស់មិនទៅថ្ងៃខាងអង្គរវត្តហ្នឹងបងអឺមែនអញនឹកឃើញអញនឹកឃើញរឿងមួយថ្ងៃនិយាយត្រូវដែរដឹងហងព្រោះពេលហ្នឹងចដូនចតាថ្ងៃមកធ្វើទាសករនៅឲ្យចដូនចតាអញហីយល់អត់ដល់ពេលអញ្ចឹងហើយរបៀបនេះថាមកធ្វើទាសករអីចឹងមកសុំជ្រកខោនប្រទេសអឺប្រទេសយើងហ៎អឺដល់ពេលហើយអញ្ចឹងទៅវាកើតតកូនតចៅនៅហ្នឹងវាប្រាប់ថាអង្គរវត្តរបស់យើងអឺវាអាចដែរទាសករនឹងឯងយល់ទេកុំវង្វេងប្រវត្តិសាស្ត្រឲ្យច្បាស់ការឲ្យច្បាស់លាស់ណាថ្ងៃចង់សាអីគេអញមើលអស់ហើយព្រោះថាពេលខ្លះវារៀងច្រឡោះប្រហោងតិចប៉ុន្តែច្រឡោះប្រហោងមកអញហ្នឹងគឺអញខំប្រឹងសិក្សាព្យាយាមបន្ថែមព្រោះពេលខ្លះអញចង់ដឹងឲ្យច្បាស់ការដែរយល់អត់មិនដូចពួកថ្ងៃចេះនិយាយមាត់តតគ្នាពេលចូលរៀនទៅអូយប្រាសាទអង្គរវត្តរបស់អឺវាប្រាសាទអង្គរវត្តឈួតរៀនចឹងបតៃប្រាសាទរៀនចឹងបតៃប្រាសាទមកប្រទេសហ្នឹងឯងឃើញរាល់ថ្ងៃពុំបតៃអត់ពុំបតៃអត់តសៃតាំងពីលើដល់ក្រោមសៃទាំងអស់ណាច្រឡំអាហ្នឹងគេហៅច្រឡំហ្នឹងឈួតឈួតបាត់ហើយអឺអញ្ចឹងកុំអាងអីតិចអូយពួកវាចូលចិត្តអីតិចយកប្រាសាទមកនិយាយយកថ្មមកនិយាយអូមានថ្មដោយសារសាលាចរិតដូនតាបានបានទុកឲ្យចាអត់មានរឿងអីទៅខ្វល់ផងមិនដូចហែងណាសភៅហែងទៅសេហែងចោលសេហែងចោលហែងចង់បំផ្លាញហែងចង់បំផ្លៃមិនក៏បានហើយអត់មិនទៀតហើយរាល់ថ្ងៃហ្នឹងលក់លើពួកអញរឿងប្រាសាទហ្នឹងទៅនេះមិនលក់លើតាំងពីដល់កបោហ្នឹងទៀតហើយអត់អឺលក់លើតាំងពីដល់កបោហ្នឹងចង់ហែងអត់គិតទេថារាល់ថ្ងៃហ្នឹងថ្ងៃវាយហ្នឹងថ្ងៃចង់បានតាកបីតាមន់ខ្លាំងណាត្រូវអត់ហើយហ្នឹងមិនប្រាសាទថ្ងៃចង់បានឡើងញ័រខ្លួននេះមិនវិញអាហ្នឹងមើលអញសុំចម្លើយឆ្លើយឆ្លើយអត់ចាញ់ទេចោលវាមិនដែលខ្លួនឯងចោលហើយមានអីទៀតលក់លើគេគេរឿងប្រាសាទប៉ុន្តែខ្លួនឯងចង់បានប្រាសាទថាខ្មែរនឹងអូយបិទអស់ហើយពួកវាមិនដឹងមានអីប្រើទេមិនដឹងលក់អីមិនដឹងអីរាល់ថ្ងៃកំពុងតែហួរដោយសារខ្មែរហើយពួកឯងហ្នឹងព្រោះដោយសារហែងធ្វើ content ធ្វើមិនទៅបើក location ឲ្យខ្មែរឃើញអីឃើញទៅដើម្បីឲ្យចូលមើលគេចូលទៅព្រោះជាយាមណាស់ជេពេលខ្លះដឹងតែខ្លួនឯងខុសដែរប៉ុន្តែធ្វើមិនត្រូវតែធ្វើ content របៀបថាលាក់ពុតលាក់តបត់ចឹងទៅដើម្បីអីឲ្យប្រទេសខ្មែរចូលមើលទៅចូលជេរទៅវាបានលុយដូចអញឥឡូវនេះកំពុងតែភ្លើងដៃជេរថ្ងៃថ្ងៃបានលុយទៀតពេលគេចូលមើលថ្ងៃពេលអញ share នេះយល់ទេព្រោះ page អញ follow ច្រើនជាងថ្ងៃឡាប់ពួតហ្មងគេមែនតើណាអឺ